ដើម្បីបង្ហាញពីចំណងមិត្តភាពនៃកិច្ចសហប្រតិបត្តិការរវាងប្រជាពលរដ្ឋនៃប្រទេសទាំងពីរកម្ពុជានិងកូរ៉េនាព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2025ឆ្នាំនេះហូសាណាខាប់បានរៀបចំពិធីប្រកួតកីឡាបាល់ទាត់កម្ពុជាប្រកួតកីឡាបាល់ទាត់កុមារនិងយុវជនប្រចាំឆ្នាំ2025លើកទី21ជាលក្ខណៈមិត្តភាពរវាងក្រុមកីឡាករកីឡាការិនីដែលមកពីបណ្ដាសាលាវិទ្យាស្ថានជាគ្រឹះបរិស័ទនៅក្នុងរាជធានីភ្នំពេញនិងមកពីបណ្ដាខេត្តមួយចំនួនក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីអបអរសាទរខួបលើកទី21នៃហូសាណាខាប់2025ដែលពិធីការប្រកួតកីឡានេះបានធ្វើឡើងនៅមជ្ឈមណ្ឌលកីឡា Blue Sport Center ក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញតាមរយៈការបើកការប្រកួតហូសាណាខាប់ឆ្នាំនេះតំណាងឯកអគ្គរដ្ឋទូតលោកគឹមយុងស៊ូទីប្រឹក្សាឯកអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េប្រចាំព្រះរាជាណាចក្រកម្ពុជាបានថ្លែងអបអរសាទរខួបលើកទី21ក្នុងការរៀបចំប្រកួតកីឡាបាល់ទាត់ពានរង្វាន់ប្រចាំសម្រាប់យុវជនកម្ពុជាហូសាណាខាប់ឆ្នាំនេះដែលលោកបានថ្លែងអំណរគុណចំពោះប្រធានក្រុមការងារទាំងអស់ដែលបានសហការរៀបចំការប្រកួតពានរង្វាន់ហូសាណាខាប់នេះឡើងក្នុងនាមថ្នាក់ដឹកនាំលោកគឹមហុងស៊ូក៏បានផ្ដាំផ្ញើដល់គណៈកម្មការរៀបចំការប្រកួតធ្វើយ៉ាងណារក្សាឲ្យបាននូវសាមគ្គីភាពមិត្តភាពសុក្រិតភាពនិងយុត្តិធម៌ចំពោះក្រុមកីឡាករទាំងអស់ត្រូវសាមគ្គីគ្នាល្អក្នុងពេលប្រកួតនៅលើទីលានហើយការលេងកីឡានេះបាននាំមកនូវកត្តាសាមគ្គីភាពមិត្តភាពជាពិសេសបានបំផុសឲ្យកុមារនិងយុវជនជៀសឲ្យផុតពីគ្រឿងញៀននិងអំពើអបាយមុខផ្សេងៗដែលនាំឲ្យប៉ះពាល់សន្តិសុខសណ្ដាប់ធ្នាប់សង្គមព្រមទាំងខាតបង់នូវសេដ្ឋកិច្ចគ្រួសារផងដែរយោងតាមការបញ្ជាក់ពីលោកដូហ្សុកអុកលេខាធិការក្រុមបាល់ទាត់ហូសាណាបានបញ្ជាក់ថាការប្រកួតឆ្នាំនេះមានក្រុមកីឡាករកីឡាការិនីទាំងកុមារនិងយុវជនចូលរួមមាន58ក្រុមរាជធានីភ្នំពេញ27ក្រុមខេត្តកណ្ដាល8ក្រុមតាកែវ5ក្រុមកំពង់ចាម4ក្រុមកំពង់ស្ពឺ4ក្រុមកំពត3ក្រុមព្រៃវែង2ក្រុមកំពង់ឆ្នាំង3ក្រុមបាត់ដំបង1ក្រុមនិងខេត្តកោះកុង1ក្រុមក្រុមភាគច្រើនជាក្រុមជំនុំគ្រឹះបរិស័ទនិងសាលាអន្តរជាតិបេសកជនកូរ៉េដែលមានអាយុចាប់ពី U12 U15 ដល់ U18 ព្រមទាំងក្រុមកីឡាការិនីស្ត្រីសរុបប្រមាណ800នាក់បានចូលរួមប្រកួតដែលជាចំនួនដ៏ច្រើនមិនធ្លាប់មាននាឆ្នាំកន្លងទៅនេះលោកដូហ្សុកអុកបានបញ្ជាក់ថាការប្រកួតនៅពេលនេះគឺក្នុងគោលបំណងចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកស្ទួយវិស័យកីឡាបាល់ទាត់នៅកម្ពុជាឲ្យល្បីរន្ទឺទាំងក្នុងតំបន់និងសកលលោកជាពិសេសបានជួយបំផុសស្មារតីសាមគ្គីភាពរវាងសិស្សានុសិស្សនៅតាមបណ្ដាសាលាវិទ្យាស្ថាននានាដើម្បីប្រើប្រាស់សកម្មភាពពេលវេលាក្រៅពីការងារសិក្សាជំនាញរបស់ខ្លួនមកធ្វើលំហាត់កីឡាដើម្បីសុខុមាលភាពដោយក្រុមហូសាណាចង់ផ្ដល់ឲ្យសេចក្តីសង្ឃឹមនិងនិមិត្តពេលអនាគតដល់យុវជនខ្មែរដើម្បីឲ្យពួកគេនឹងក្លាយជាអ្នកដឹកនាំប្រទេសតាមរយៈការប្រកួតពានកីឡាហូសាណានេះយោងតាមគណៈកម្មការរៀបចំការប្រកួតបានឲ្យដឹងថាការប្រកួតបាល់ទាត់កុមារនិងយុវជននៃហូសាណាឆ្នាំ2025លើកទី21នេះក្នុងរយៈពេលនៃការប្រកួតយ៉ាងស្វិតស្វាញពីក្រុមកីឡាករទាំងពីរភេទពេញមួយថ្ងៃក្រុមបាល់ទាត់ដែលទទួលជើងឯកប្រចាំឆ្នាំមាន4ក្រុមមាន U12 U15 U18 ស្ត្រីក្រុមនីមួយៗទទួលបានពានរង្វាន់មួយនិងមេដាយម្នាក់មួយព្រមទាំងវត្ថុអនុស្សាវរីយ៍ដល់ក្រុមនីមួយៗដែលបានចូលរួមប្រកួតអបអរខួបលើកទី21នៃហូសាណាខាប់ឆ្នាំ2025នេះផងដែរ